នំកានងក៏មានការសំណេះសំណាលជាមួយនឹងព្រះពុទ្ធបិតាទាំងដោយរៀបរាប់ថាក្នុងកាលដែលព្រះអង្គបំពេញទុក្ករកិរិយាមានទេវតាមកប្រាប់ខ្ញុំម្ចាស់ថាព្រះអង្គសោយទីបង្គត់ហើយដោយសារអត់អាហារនឹងក្រាបទូលព្រះបរមសាស្តាថាអញ្ចឹងព្រះសម្មាសម្ពុទ្ធក៏ទ្រង់ត្រាស់សួរទៅថាមហាបពិត្រជឿពាក្យទេវតានោះទេថាខ្ញុំម្ចាស់ពុំបានជឿឡើយហើយខ្ញុំម្ចាស់ថែមទាំងឆ្លើយតបទៅទេវតាវិញផងថាព្រះអញ្ញបុត្របើមិនបានត្រាស់ជាប្រពុតទេគឺមិនអស់ប្រជញ្ញឡើយនៅពេលនោះព្រះដមានុភៈព្រះអង្គទ្រង់ត្រាស់ថាពិតមែនហើយមិនមែនត្រឹមតែពេលនេះទេសំបីកាលអំពីជាតិមុនដែលអាចារ្យក្នុងនគរតកសិលានាំយកឆ្អឹងពពេមកជម្រាបទៅដល់ព្រាមជាបីដាថាកូនដែលបានទៅសិក្សាក្នុងសាលាតកសិលានោះឯងស្លាប់ហើយក្នុងកាលនោះព្រាមក៏ពុំបានជឿពាក្យរបស់លោកអាចារ្យនោះឡើយកាលដែលព្រះពុទ្ធបិតាអរតនាហើយព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅមហាធម្មបាលជាដកដោយសេចក្តីថានៅក្នុងនគរពរិណសីស្ដេចព្រហ្មទត្តសោយរាជ្យក្នុងកាលនោះមាននិគមមួយនៅឈ្មោះថាធម្មបាលនិគមមានព្រាមនៅក្នុងនគរនោះឯងហើយក៏បានបញ្ជូនបត់ឲ្យទៅកាន់នគរតកសិលារៀនហើយនៅក្នុងនគរនោះឯងកូនច្បងរបស់អាចារ្យក៏បានអស់ជីវិតទៅទាំងដែលក្នុងកាលនោះឯងធម្មបាលដែលបានទៅរៀននោះជាព្រះបរមពោធិសត្វទៀតដែលរៀនទៅឆ្លាតឆាប់ចេះឆាប់ចាំក៏បានជាសិស្សច្បងក្នុងសាលាពុំមានការយំសោកខ្សឹកខ្សួលក្នុងពពួកអាជនទាំងឡាយដែលកំពុងយំសោកខ្សឹកខ្សួលថាអើសម្លាញ់មានចរិយាមេរយាទល្អរៀនចេះឆ្លាតមិនគួរស្លាប់ទៅចឹងសោះព្រះបរមពោធិសត្វសួរថាក៏មិនបានជាស្លាប់ពីក្មេងចឹងតំណឹងនឹងឯងដែលធ្វើឲ្យនៅក្នុងចំណោមលោកគ្រូនឹងសត្វភ្ញាក់អើយ៉ាងខ្លាំងដោយបានពោលទៅថាធម្មបាលនេះគឺជាការមិនទៀងរបស់សង្ខារអ្នកមិនជ្រាបទេឬថាខ្ញុំដឹងហើយការមិនទៀងរបស់សង្ខារមានហើយតែមិនមានជាធម្មតាប៉ុន្តែមានអ្នកណាគេស្លាប់ពីក្មេងអញ្ចឹងទេសួរចុះសួរឡើងទៅជ្រាបដល់លោកអាចារ្យក៏បានដឹងដំណឹងថានៅឯនគរធម្មបាលនិគមនឹងគឺពុំមានមនុស្សស្លាប់ក្នុងវ័យក្មេងឡើយតែក្តីនេះអស្ចារ្យមិនធ្លាប់បានឮមិនធ្លាប់ដឹងមកពីមុនអញ្ចឹងលោកអាចារ្យនឹងចង់ជ្រាបតែក្តីហ្នឹងបើថាអញ្ចឹងពិតមែននឹងសាកសួរអំពីហេតុហើយនឹងកត់ត្រាហេតុហ្នឹងរៀននៅហេតុហ្នឹងដើម្បីប្រព្រឹត្តបរិបត្តិកុំឲ្យមានមនុស្សស្លាប់ពីក្មេងអញ្ចឹងនឹងអញ្ចឹងទៅក៏បានទុកដាក់សិស្សទាំងអស់ឲ្យព្រះបរមពោធិសត្វមហាធម្មបាលនឹងឯងបង្ហាត់បង្រៀនតាល់តែគាត់ត្រឡប់មកវិញផ្ដាំផ្ញើសត្វគ្រប់ចឹងទៅមកតាមផ្លូវក៏នាំអ្នកបម្រើម្នាក់មកផងរើសបានឆ្អឹងពពែមកក្រុងមកស្បោងធំនឹងយកទៅ
ហើយក៏សួររកផ្លូវសួររកផ្ទះនៃព្រះធម្មបាលព្រះបរមពោធិសត្វទៀតកាលដែលបានសួរដឹងចូលទៅដល់ខ្លោងទ្វារក៏បានជួបនឹងអ្នកចាំនៅនឹងខ្លោងទ្វារហ្នឹងក៏បានទៅជម្រាបដល់ព្រាហ្មណ៍ដែលជាបិតានៃព្រះបរមពោធិសត្វកាលដែលបានទទួលរយៈសពគ្រប់ហើយក្នុងកាលនោះក៏បានពោលថាសង្ខារធម៌មិនទៀងបបិទ្ធព្រាហ្មណ៍បាត់របស់ព្រាហ្មណ៍ដែលបានបញ្ជូនឲ្យទៅរៀនជាមួយខ្ញុំឥឡូវស្លាប់ហើយនេះគឺជាឆ្អឹងដែលខ្ញុំបាននាំមកស្រាប់តែព្រាហ្មណ៍ដែលជាបិតានៃព្រះបរមពោធិសត្វហ្នឹងផ្ទះដៃសើចតែហ្មងទៀតអ្នកក៏ហក់ហើយឆ្អឹងនេះមិនដឹងឆ្អឹងសត្វអីទេបើមិនពពេក៏ឆ្កែគឺក្នុងការដែលគ្រូអាចារ្យក្នុងនគរតកសិលាហ្នឹងដែលបានបង្ហាត់បង្រៀននៅព្រះធម្មបាលជាព្រះបរមពោធិសត្វចង់ដើម្បីឲ្យបានជ្រាបច្បាស់នៅឯនគរសិរិនសីហ្នឹងក្នុងធម្មបាលក្រៀមដែលជាមាតុភូមិស្រុកកំណើតរបស់ព្រះបរមពោធិសត្វហ្នឹងក្នុងត្រកូលរបស់ព្រះបរមពោធិសត្វហ្នឹង7តំណមកឲ្យមិនដែលមានមនុស្សងប់ពីក្មេងទេម្ល៉េះឲ្យមនុស្សក្នុងត្រកូលហ្នឹងមានជំនឿជឿទុកចិត្តថាសំបីក្នុងជំនន់នេះក៏មិនអាចមាននរណាស្លាប់ពីក្មេងបានដែរពីព្រោះតែមានវត្តបរិបត្តិមានព្រះមេចរិយាគឺធម៌ដ៏ប្រសើរប្រព្រឹត្តទៅដើម្បីជាហេតុឲ្យមានអាយុវែងចំពោះមនុស្សក្នុងត្រកូលហ្នឹងសំបីគ្រូអាចារ្យនឹងនាំយកឆ្អឹងសត្វទៅបោកបញ្ឆោតកុហកដើម្បីឲ្យបានជ្រាបច្បាស់ក្នុងរឿងហ្នឹងថាអ្នកនៅក្នុងនគរធម្មបាលលើក្រៀបហ្នឹងពិតជាតាំងមុំក្នុងចិត្តថាមិនមានមនុស្សងប់ពីក្មេងក្នុងត្រកូលនឹងមែនឬមែនទៀតមានទៅកុហកមានទៅបោកបញ្ឆោតអីបានសំបីទៅនិយាយយ៉ាងសំណំនិយាយថាបុត្ររបស់ព្រាហ្មណ៍ហ្នឹងឥឡូវស្លាប់ហើយគួរឲ្យស្ដាយណាស់រៀនឆ្លាតរៀនពូកែបានធ្វើជាសិស្សច្បងឥឡូវនេះសង្ខារធម៌មិនទៀងបានស្លាប់ទៅទាំងដែលនៅក្នុងវ័យក្មេងអញ្ចឹងខ្ញុំនឹងបាននាំយកឆ្អឹងមកស្រាប់តែផ្ទះដៃហូរពេញតែផ្ទះទៅណាតែឯងក៏ហក់ខ្ញុំនៅឯងក៏ហក់មិនដឹងជាយកឆ្អឹងស្អីឆ្អឹងពពែឬសំណក់មកកូនខ្ញុំធម្មបាលទេណាដែលទៅងប់ពីក្មេងអញ្ចឹងណាស់ដល់អញ្ចឹងលោកគ្រូអាចារ្យក៏ងីងើគាត់គាត់មិនធ្លាប់ដែលបានដឹកអញ្ចឹងសោះទៀតបានគាត់ធ្វើបញ្ជាក់ថាពិតអញ្ចឹងមែនណាបានព្រាមដែរជាបិតានៃព្រះបរមពោធិសត្វឆ្លើយថាពិតអញ្ចឹងមែនណា7ជួរ7តំណមកហើយក្នុងតកោយើងនេះមិនដែលមានដំណាងងប់ពីក្មេងក្នុងតកោហ្នឹងងប់មុខតែងប់ប៉ុន្តែដល់តែចាស់បានស្លាប់នឹងអញ្ចឹងលោកគ្រូគាត់ក៏សួរថាចង់នៅក្នុងតកោហ្នឹងអ្នកប្រព្រឹត្តនៅវត្តយ៉ាងណាបរិបត្តិយ៉ាងម៉េចព្រះមេចរិយធម៌គឺធម៌ដ៏ប្រសើរនឹងយ៉ាងណាបានជាបិតារបស់ព្រះបរមពុរិស័ទហ្នឹងបានសម្ដែងឡើងថានៅក្នុងត្រកូលរបស់យើងនេះជាអ្នកប្រព្រឹត្តធម៌ដោយកុសលកម្មបត10ណាធម៌ក្នុងទីនេះទៀតតែអត្ថកថាលោកប្រាប់ហ្នឹងគឺកុសលកម្មបត10ហ្នឹងគឺក្នុងត្រកូលយើងហ្នឹងជាអ្នកប្រព្រឹត្តនៅធម៌ហ្នឹងចាប់ផ្ដើមមុនគេហ្មងទៀតកុសលកម្មបត10ហ្នឹងមិននិយាយកុហកទេគឺបានលើកឡើងបញ្ជាក់សេចក្តីទី2ថាមិននិយាយនៅពាក្យកុហក
ហើយរួមសរុបទាំងអស់តទៅថាវាចាកនៅកម្មជាទុច្ចរិតវាចាកនៅកម្មដែលមិនប្រសើរទាំងអស់ព្រោះហេតុនោះតើមនុស្សក្នុងត្រកូលរបស់ខ្ញុំហ្នឹងមិនស្លាប់ពីក្មេងអាហ្នឹងមួយប្រកាសថាអញ្ចឹងទៅរួចចន្លងមកបានថាមនុស្សនៅក្នុងត្រកូលរបស់ខ្ញុំនេះស្ដាប់នៅពាក្យរបស់សប្បុរសផងស្ដាប់ពាក្យរបស់អសប្បុរសផងប៉ុន្តែមិនធ្វើតាមពាក្យរបស់អសប្បុរសទេទៅប្រតិតាមធ្វើតាមតែពាក្យរបស់សប្បុរសលះបង់នៅអសប្បុរសចោលតែមិនលះបង់នៅសប្បុរសឡើយព្រោះហេតុដូច្នោះហើយបានជាមនុស្សក្នុងត្រកូលរបស់ខ្ញុំនឹងមិនស្លាប់ពីក្មេងមនុស្សក្នុងត្រកូលរបស់ខ្ញុំកាលដែលមុនធ្វើទានតាំងចិត្តល្អណាស់ហើយដល់តែពេលបានធ្វើហ្នឹងកំពុងធ្វើក៏មានចិត្តស្អាតធូររផង់ដល់តែបានធ្វើរួចហើយអត់មានស្ដាយក្រោយអីបន្តិចឡើយព្រោះហេតុដូច្នោះហើយបានជាមនុស្សក្នុងត្រកូលរបស់ខ្ញុំនឹងអត់ស្លាប់ពីក្មេងទេនឹងមនុស្សនៅក្នុងត្រកូលរបស់ខ្ញុំនឹងបានទំនុកបំរុងដល់សមណព្រាហ្មណ៍បានធ្វើទានមានដៃលាងស្អាតហើយគួរដល់ការសុំដល់ឈ្មោះយាយចកអ្នកកំសត់ទុរគតអ្នកដើរសុំតាមផ្លូវឲ្យបានឆ្អែតដោយបាយនិងទឹកនឹងអញ្ចឹងបានជាមនុស្សក្នុងត្រកូលហ្នឹងមិនស្លាប់អំពីក្មេងនឹងរៀបរាប់ទៅតាមវត្តបរិបត្តិហើយនឹងព្រះមេចរិយាធម៌អញ្ចឹងទៀតបន្តបន្តទៅថែមទៀតថាក្នុងវងត្រកូលរបស់ខ្ញុំមកនេះគឺខ្ញុំមិនបានប្រព្រឹត្តក្បត់ចិត្តភរិយាហើយភរិយាក៏មិនបានប្រព្រឹត្តក្បត់ចិត្តពួកយើងដែរគឺពួកយើងបានប្រព្រឹត្តនៅព្រះមច្ឆរិយធម៌ហ្នឹងក្នុងពពួកនារីទាំងឡាយវាលែងតែភរិយាការប្រព្រឹត្តព្រះមច្ឆរិយធម៌ក្នុងទីនេះគឺថាមិនប្រព្រឹត្តខុសនៅក្នុងកាមទាំងឡាយណាចឹងឈ្មោះថាព្រះមច្ឆរិយធម៌ហើយណាធម៌ដ៏ប្រសើរហើយនឹងបន្តទៅថាក្នុងតកូលរបស់ខ្ញុំនេះមិនសម្លាប់សត្វទេមិនប្រើឲ្យគេសម្លាប់មិនលួចនៅទ្រព្យសម្បត្តិគេទេមិនប្រើឲ្យគេលួចទេហើយមិនបរិភោគនៅទឹកស្រវឹងទេមិននិយាយនៅពាក្យកុហកឡើយហើយកូនរបស់ខ្ញុំនេះកើតមកអំពីស្ត្រីដែលជាមេត្តាអ្នកមានសិលមានបញ្ញាឆ្លាតជាពហុសូត្ររៀនជាប់នៅត្រៃវេទប្រហែលដូច្នេះបានជាកូនរបស់ខ្ញុំនឹងហើយនឹងមនុស្សនៅក្នុងត្រកូលនឹងមិនស្លាប់អំពីក្មេងនឹងមកពីអញ្ចឹងនឹងបញ្យល់ប្រាប់លោកគ្រូនឹងអញ្ចឹងហើយចំពោះមេត្តាបិតាបងប្អូនបុត្រធីតាក្នុងត្រកូលរបស់ពួកយើងខ្ញុំនេះគឺជាអ្នកបានបំពេញនៅប្រយោជន៍សម្រាប់បរលោកប្រហែលដូច្នេះបានជាមិនស្លាប់អំពីក្មេងនោះណាមិនត្រឹមតែប៉ុណ្ណោះសំដីទាសាទាសីអ្នកធ្វើការចិញ្ចឹមជីវិតធ្វើការងារបម្រើសត្វតែជាអ្នកធ្វើនៅប្រយោជន៍ដើម្បីបរលោកប្រែដូច្នោះបានជាអត់មានមនុស្សស្លាប់អំពីក្មេងរៀបរាប់ហូហែមកអញ្ចឹងទៅរួចទៅបានបន្ថែមពីគាថាខាងក្រោយទៀតអំពីគាថាដែលសម្ដែងមកហើយនឹងថាធម៌រមែងរក្សានៅបុគ្គលអ្នកប្រព្រឹត្តធម៌ពីរោះណាទាំងនឹងធម៌រមែងរក្សានៅបុគ្គលអ្នកប្រព្រឹត្តធម៌បុគ្គលដែលប្រព្រឹត្តនៅធម៌ឬថាធម៌ដែលបុគ្គលប្រព្រឹត្តល្អហើយហ្នឹងរមែងនាំមកនៅសេចក្តីសុខធម៌ហ្នឹងធម៌ដែលជាសច្ចរិតដែលបុគ្គលប្រព្រឹត្តល្អហើយហ្នឹងរមែងនាំមកនៅសេចក្តីសុខនេះគឺជាអានិសង្ជាប្រយោជន៍នៃធម៌ដែលបុគ្គលប្រព្រឹត្តល្អហើយ
បកដែលប្រព្រឹត្តនៅធម៌ដែលជាសច្ចរិយធម៌ហ្នឹងរមែងមិនទៅកម្មទុគតិឡើយហ្នឹងជាអវ៉ាជាអវ៉ាចុងក្រោយសម្រាប់លោកគ្រូហ្នឹងសម្ដែងអំពីបកដែលជាអ្នកប្រព្រឹត្តនៅធម៌ដែលជាសច្ចរិយហើយបានថែមនៅប្រកាសថាខាងចុងខាងក្រោយហ្នឹងដោយសេចក្តីថាធម៌រមែងរក្សានៅបកលអ្នកប្រព្រឹត្តធម៌ដូចជាឆាប់ធំដែលបកលកម្មបាំងនៅឆាត់នោះក្នុងវេលាភ្លៀងដល់ទេទៀតនៅពេលដែលភ្លៀងបកលដែលកម្មឆាត់បាំងឆាត់នឹងរមែងការពារបកលអ្នកបាំងឆាត់នឹងមិនឲ្យទៅទឹកភ្លៀងមែនទេទៀតហ្នឹងឆាត់នឹងគឺតែជាឈ្មោះនៃសច្ចរិតធម៌ឃើញទេហ្នឹងឧទាហរណ៍នឹងបញ្ជាក់ពីរោះណាឆាត់នឹងគឺជាឈ្មោះនៃសច្ចរិតធម៌ធម៌ល្អប្រកាសណាគុណចាស់ជ្រាបហើយធัวល្អនឹងដោយកាយកម្មក៏ល្អដោយវាចៃកម្មក៏ល្អដោយមេណោកម្មនឹងក៏ល្អសុចរិតធัวដោយកុសលកម្មអបត្តនឹងល្អនឹងបកុលអ្នកប្រព្រឹត្តធัวនឹងគឺដូចអ្នកបាំងឆាប់ចឹងឯងឆាប់ការពារបកុលអ្នកបាំងយ៉ាងណាសុចរិតធัวនឹងការពារបកុលអ្នកប្រព្រឹត្តធัวនឹងសម្ដែងខាងក្រៅអញ្ចឹងដោយសេចក្តីថាធัวរមែងរក្សានៅបកុលអ្នកប្រព្រឹត្តធัวនឹងប្រៀបដូចជាឆាប់ធំដែលបកុលបាំងនៅពេលដែលភ្លៀងធំយ៉ាងណាធម្មបាលជាបុត្ររបស់ខ្ញុំមានធัวគ្រប់គ្រងល្អហើយប្រហែលដូចឆ្នាំធម្មបាលបុត្ររបស់ខ្ញុំនេះមិនស្លាប់អំពីក្មេងទេឆ្អឹងនេះគឺជាឆ្អឹងនៃសត្វដតីឡើយក្នុងការដែលបានសម្ដែងចឹងទៅហើយលោកគ្រូនឹងកត់ទៀតកត់ត្រាក្នុងការហ្នឹងណាក្នុងការហ្នឹងកត់ត្រាដាក់ក្នុងក្បួនច្បាប់អីចឹងទៅដើម្បីយកទៅបង្រៀនកូនសិស្សដើម្បីឲ្យមានការប្រព្រឹត្តបរិបត្តិនៅធัวនឹងព្រះមច្ឆរិយធัวនឹងប្រកាសណាគុណម្ចាស់ទៀតគឺតាំងនៅក្នុងជំនឿដ៏មាំជឿនៅក្នុងសច្ចរិយធัวដែលប្រព្រឹត្តបរិបត្តិដែលរក្សានឹងថាដូចជាអាត្មាអញនឹងកម្មឆាត់បាំងនៅពេលថ្ងៃក្តៅឬពេលភ្លៀងអញ្ចឹងរមែងមិនក្តៅពេកទេប្រឆាត់មិនទៅទឹកភ្លៀងទេប្រឆាត់នឹងយ៉ាងណាសុចរិតធัวដូចឆាប់ចឹងរមែងការពារនៅអាត្មាអញដែលជាអ្នកប្រព្រឹត្តនៅសុចរិតកម្មនឹងឯងគឺធัวដែលបកុលរសាហើយនឹងរមែងនាំសេចក្តីសុខមកបកុលឲ្យនេះគឺជាផលនេះជាប្រយោជន៍បកុលអ្នកប្រព្រឹត្តធัวនឹងមិនទៅកម្មទុគតិឡើយដោយសារធัวនឹងដែលជាសុចរិតជាបច្ច័យនាំឲ្យបានដល់នៅសុគតិភពនឹងជាឧបនិស្ស័យនៃការរួចផុតចាកភពទាំងកូនតែននឹងកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម្មបាលជាដកនេះថ្វាយដល់ព្រះពុទ្ធបិតានៅនឹងព្រះបរមរាជានិវេសនៃព្រះអង្គក្នុងក្រុងកបិលផោះរួចទៅប្រកាសអរិយសច្ចធម៌ទាំងសំគួរដល់ពេលវេលានឹងសម្ដែងអរិយសច្ចធម៌ពីព្រោះការដែលសម្ដែងអំពីប្រយោជន៍នៃសច្ចរិតគួរក៏បញ្ជាក់អំពីសុគតិភពយ៉ាងណាយ៉ាងណាការដែលបានស្ដាប់គឺអាចដើម្បីនឹងនឿយណាយចំពោះកម្មគុណជារបស់មនុស្សសមនឹងព្រះរាជានឹងជាព្រះសក្កទាគេមិបកុលផងមានតែសង្ស័យអីនៅក្នុងជំនឿកម្មនិងផលវិបាករបស់កម្មទាំងនឹងបានដឹងថាអត្តភាពក្នុងបច្ចុប្បន្ននេះនឹងត្រូវលះបង់យ៉ាងពិតប្រាកដម្ល៉េះហើយការដែលលះបង់នេះព្រោះរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងមានការបែកធ្លាយនឹងម្ល៉េះហើយ
កាលដែលបានស្ដាប់ទៅបានលឺទៅបានដឹងទៅថាដំណើរដែលត្រូវទៅកាន់បរលោកនឹងឯងព្រោះហេតុបច្ច័យព្រោះកុសលកម្មនឹងយ៉ាងណាយ៉ាងណានាំឲ្យបានផលបានប្រយោជន៍គឺសេចក្តីសុខនឹងហើយចំពោះបាបកម្មទុច្ចរិតកម្មនឹងនាំឲ្យបានផលយ៉ាងណាយ៉ាងណាដែលប្រព្រឹត្តទៅជាទុកក្នុងទុកតែភពហ្នឹងគឺថាជំនឿកម្មហ្នឹងមុតមមមឹងម៉ាត់ចឹងទៅរំលែងលះបង់នៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងមុនពេលមកចុះមកដល់និងតណាគុណចាស់ស្ដាប់ឲ្យយល់អំពីអនុបពិកថាទៀតតែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីធម្មសួរហ្នឹងគឺដើម្បីឲ្យមនុស្សសលោកយើងជាអ្នកស្ដាប់នឹងឯងលះបង់នៅកាមគុណជារបស់មនុស្សហើយថែមទាំងលះបង់អត្តភាពដែលប្រកបដោយបញ្ចក្ខន្ធក្នុងកំណើតជាមនុស្សនឹងចោលមុនមកចុះមកដល់គឺលះបង់ដោយបញ្ញាព្រោះថាមុខតែនឹងបែកឃ្លាមុខតែនឹងលះបង់ដូច្នេះបញ្ញាដែលកើតហើយធ្វើកិច្ចលះបង់តែម្ដងគឺលះបង់មិនប្រកាន់ថាជារបស់ខ្លួនលះបង់មិនប្រកាន់ថាសត្វបកលទូខ្លួនក្នុងសង្ខារទៅអាចបានសម្រេចនៅសោតាបត្តផលជាដើមនឹងដោយសារមានបញ្ញាលះបង់បញ្ចកម្មហើយជាស្រេចទាំងដែលមកចុះមិនតន់មកដល់ព្រោះតែបានដឹងថាការបែកឃ្លាយនៃបញ្ចកម្មគឺពិតជាមានអ្នកដតីដែលបានស្លាប់ហើយហើយនោះគឺអាត្មាអញក៏មុខតែស្លាប់ដោយអ្នកដតីដែរដែលពោលថាអាត្មាអញមុខតែស្លាប់គឺពោលសរុបទៅលើបញ្ចកម្មដែលថាជាអាត្មាអញហើយដែលថាស្លាប់ក៏គឺបញ្ញកម្មបែកធ្លាយដូច្នេះមានអីដើម្បីទុកឲ្យស្លាប់ងាយងាយធម្មតាធម្មតាគឺត្រូវឲ្យស្រីមានបញ្ញាលះបង់ឲ្យហើយរលាស់ចោលឲ្យហើយហើយក៏រមែងបានទៅកម្មទីដែលមិនស្លាប់គឺអមតៈព្រះនិព្វានទៀតដែលលះបង់ឲ្យហើយហ្នឹងគឺបានទៅកម្មអមតៈគឺទីដែលមិនស្លាប់គឺព្រះនិព្វានហើយបើមិនលះបង់ឲ្យហើយទេទៅតាមវត្តដាក់ហើយជាប់តាមប្រស័យនៃវត្តដាក់ហើយនឹងបានតែការលះបង់ឲ្យហើយនឹងព្រោះឃើញថាបញ្ញខណ្ឌនឹងជាទោសជារបស់បែកធ្លាយធម្មតាអ្វីដែលជាទោសប្រកដាប្រគុណម្ចាស់ជ្រាបហើយមិនគួរកបីនឹងកម្មយកមិនគួរកបីដើម្បីនឹងថារក្សាទុកឬត្រេកអរដើម្បីនឹងថាជារបស់ខ្លួនតទៅឡើយនឹងហើយគឺថាជាការរំលត់នៃសេចក្តីប្រកាន់មាំក្នុងបញ្ញខណ្ឌព្រោះឃើញទោសនឹងគឺការបែកធ្លាយកណ្ដាលគុណម្ចាស់ទៀតណាការដែលព្រះសម្មាសម្ពុទ្ធប្រកាសនៅអរិយសច្ចៈធัวជាប់ហើយព្រះពុទ្ធបិតាក៏បានតាំងនៅក្នុងអនាគាមិបកលអានទាំងបានសម្រេចនៅមគ្គទី3ផលទី3បានទៅជាព្រះអនាគាមិបកលហើយដោយស្ដាប់នៅព្រះធម្មបាលជាដក